បានទៅខ្វែទៅរាងឲ្យគេទៀវរុំដៃឲ្យខ្វែទេបានថៃអត់បានអីថៃអត់ទួនហ្នឹងតែខាងបាទថៃអត់អត់ថៃអត់ថៃអត់បានបងដល់អាប់ខ្ញុំយកបានកម្មវិធីហ្នឹងតាមសោះបងអត់ត្រឹមគីឡូផងចង់យកហោចង់យកហោឯងអាក្រាមកដល់70គីឡូហើយគំគួនហ្នឹងតែដល់គីឡូម៉ាត់ទៅនេះខំរកគ្នាតែអូនេះហុំសើមទីយ៉ាងក្រៅទៅខំទៅនេះមិនមិនដល់គួនវាក្រៅម្ល៉េះទុះ500ខែមទៅនេះនេះនេះស្លត់ទៅរាយនេះប្លែកណាស់ដែរមើលលេមកលោកគ្រូកំពុងរៀបចំតែងខ្លួនឲ្យកីឡាករគឺជារ៉ាណៃអត់ទៅមកតែអត់ស្គាល់កីឡាថាអីគេស្គាល់ថាគេថាមើលមកវាខ្ញុំណៃមកឯងមកកីឡាបាយខែមកពី10ណានេះបាទមិនបងពីមកថាត្រៀមរៀបធំចុះបាទឲ្យជារ៉ាទៅហើយអឺបើឆ្នះគ្រូអេបានរន់តែបើចាញ់ហប់ទៅ2ចាញ់ហប់ទៅគួនណាបើចាញ់ហប់ទៅគួនណា